ចំណុចទី3គឺសំខាន់មានន័យថា tool set ហ្នឹងគឺគេនិយាយអំពីបច្ចេកទេសបូកជាមួយនឹងឧបករណ៍ផ្សេងដូចជាយើងប្រើ Chat GPT យើងប្រើ AI យើងប្រើ tool កាត់ copyright យើងប្រើ VPN VPS យើងប្រើ tool auto post ឬក៏ស្អី1 2 3 tool download ហ្នឹងគឺជា tool ពីព្រោះការងារមួយដើម្បីសម្រេចបានវាត្រូវការឧបករណ៍ជំនួយគឺសំខាន់សម្បីតែជាងធ្វើផ្ទះក៏ដោយក៏ត្រូវការអញួរដាច់គោដែរវាជាឧបករណ៍អញ្ចឹងមានន័យថាពេលដែលយើងធ្វើការក្នុងវិស័យ MMO យើងធ្វើអីនៅក្នុង business យើងធ្វើការបច្ចេកទេសណាមួយក៏ដោយគឺយើងត្រូវការឧបករណ៍គឺសំខាន់បើយើងអត់មានឧបករណ៍ទេយើងពិបាកនឹងទទួលបានលទ្ធផលពីព្រោះផលវាចេញពីការងារដែលយើងធ្វើរាល់ថ្ងៃតែពេលយើងធ្វើយើងអត់មានឧបករណ៍តែខ្លះចង់បង្កើត account អត់បានចង់មានតែចង់ download វីដេអូក៏ download អត់បានចង់ប្រើ auto post ឲ្យវាបានច្រើនក៏ធ្វើអត់បានពីព្រោះវាត្រូវការឧបករណ៍អ្នកខ្លះមាន PC ធំអ្នកខ្លះមាន PC តូចអ្នកខ្លះមានអត់មាន PC តូច PC ធំទៀតគាត់មានតែ laptop អញ្ចឹងមានន័យថាពេលដែលបងប្អូនប្រឡូកក្នុងវិស័យ MMO បងប្អូនត្រូវការ tool set ឧបករណ៍ជំនួយជាច្រើនដើម្បីឲ្យការងារយើងឆាប់បានលុយឬក៏ឆាប់បានផលឬក៏បានផលហើយបានផលកម្រិតមួយធំអញ្ចឹងឧបករណ៍គឺជារឿងសំខាន់ដែលបងប្អូនត្រូវពិចារណាបន្ទាប់ពី mindset ជាមួយនឹងការងារបច្ចេកទេសយើងរៀនហើយតើ tool set វាមានអីជួយអត់គ្រូនឹងមាន tool ជួយអត់ឬក៏ក្រុមការងារដែលយើងធ្វើគេជួយយើងអត់ឬក៏មេរៀនដែលយើងបានទិញដែលយើងបានរៀនហ្នឹងវាមានស្អីដែលជួយយើងជាឧបករណ៍ជំនួយអត់បើអត់មានទេយើងពិបាកទៅរកភាពជោគជ័យ